មានស្នាមប្រឡាក់ពិបាកនៅក្នុងការបោកគក់ថ្ងៃនេះមានម្លស្រ័យជូនជាមួយនឹងសាប៊ូបោកក្អៅ Extra Wash បាទបើតាមណាទាំងអស់គ្នាបាទយើងដាក់សាប៊ូ Extra Wash ត្រឹមតែបាទមួយស្លាបព្រាណាបាទដើម្បីធ្វើការជំរះជាមួយនឹងស្នាមប្រឡាក់ខ្លាំងបែបនេះបងប្អូនចង់ដឹងថាជ្រាបឬអត់ទើបតែមកតាមដានមើលបញ្ជាក់ជូនសាប៊ូ Extra Wash ផ្សំពីធម្មជាតិមិនមានសារធាតុកាត់មិនរមើមិនពុកផុយមិនខូចសាច់ក្រណាត់អាចបោកបានជាមួយនឹងសាច់ក្រណាត់គ្រប់ប្រភេទមិនថាខោអាវចាស់ខោអាវថ្មីខោអាវពើខោអាវផ្កាណាបាទមិនស្លេកមិនហើពើមិនពុកផុយមិនខូចសាច់ក្រណាត់ធានាជូនគុណភាពសុវត្ថិភាពនៅក្នុងការប្រើប្រាស់ចាប់អារម្មណ៍ចង់បានសាប៊ូល្អសាប៊ូមានគុណភាពប្រើឲ្យចំណេញសន្សំចៃទាំងពេលវេលាសន្សំចៃទាំងថវិកាណាបាទថ្ងៃនេះអាចជ្រើសរើសបានជាមួយនឹងសាប៊ូបោកគក់ខោអាវណាបាទឯកទេសនៅក្នុងការកម្ចាត់រាល់ស្នាមប្រឡាក់ក៏ដូចជាបាក់តេរីណាបាទ Extra Wash អាគក់ជ្រះល្អបងស្អាតអឺថ្លែនដៅអីថ្លែនតិចតិចអីងាយតែម្ដងពីរដងអស់ហើយតែបើយើងថ្លែនដៅខ្លាំងយើងយីម្ដងពីរដងវាអត់ទាន់អស់ហើយប៉ុន្តែកៅអៅសស្អាតភ្លឺជាងមុនអញ្ចឹងណាខ្ញុំទិញយកមកគក់កៅអៅរៀនកូនខ្ញុំដោយសារតែគាត់ក្មេងគាត់លេងប្រឡាក់ខ្លាំងពេកខ្មៅពេកដល់ពេលខ្ញុំត្រាំស្រូហ្នឹងទៅគ្រាន់តែត្រាំហ្នឹងមិនទាន់គក់អីដីហ្នឹងចេញតែឡើងពេញទឹកអីដល់ពេលខ្ញុំញីជ្រះអញ្ចឹងទៅកៅអៅឡើងភ្លឺភ្លឺខុសគ្នាខ្លាំងណា